KAP ជាក្រុមហ៊ុនធំជាងគេលំដាប់ទី1ផលិតចែកចាយបំពង់ទីបជោនិងសម្ភារៈបណ្ដាញទឹកនៅកម្ពុជាការលើកឡើងរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាគឺសម្ដេចតេជោហ៊ុនសែនបានប្រកាសថាកិច្ចប្រជុំមេដឹកនាំអាស៊ានអាមេរិកនឹងធ្វើឲ្យភាពជាដៃគូយុទ្ធសាស្ត្ររវាងអាស៊ាននិងអាមេរិកកាន់តែរឹងមាំបន្ថែមទៀតកិច្ចប្រជុំរវាងមេដឹកនាំអាស៊ានអាមេរិករយៈពេល2ថ្ងៃគឺចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃអង្គារនៅរមណីយដ្ឋាន Sunnyland នៃរដ្ឋ California សហរដ្ឋអាមេរិកបានបិទបញ្ចប់ហើយប្រកបដោយភាពជោគជ័យនោះគឺជាកិច្ចប្រជុំដែលត្រូវបានសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនលើកឡើងថាវាកាន់តែធ្វើឲ្យភាពជាដៃគូយុទ្ធសាស្ត្ររវាងអាស៊ាននិងសហរដ្ឋអាមេរិកកាន់តែរឹងមាំបន្ថែមទៀតសម្ដេចតេជោបានលើកឡើងនៅក្នុងទំព័របណ្ដាញសង្គម Facebook របស់សម្ដេចនៅព្រឹកមិញនេះថាកិច្ចប្រជុំមេដឹកនាំអាស៊ានអាមេរិកបានបញ្ចប់ទៅប្រកបដោយជោគជ័យភាពជាដៃគូយុទ្ធសាស្ត្រត្រូវបានពង្រឹងថែមមួយកម្រិតទៀតរវាងអាស៊ាននិងសហរដ្ឋអាមេរិកសម្រាប់សម្ដេចតេជោជោគជ័យជាប្រវត្តិសាស្ត្រនេះមិនអាចកាត់ផ្ដាច់បានទេពីការចូលរួមវិភាគទានរបស់សម្ដេចនិងគណៈប្រតិភូកម្ពុជាក្នុងនាមកម្ពុជាជាសមាជិកអាស៊ានជាមួយគ្នាសម្ដេចតេជោសែនក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅផងដែរចំពោះប្រធានាធិបតីសហរដ្ឋអាមេរិកគឺលោកបារ៉ាក់អូបាម៉ានិងសហការីដោយសម្ដេចបានលើកឡើងថាភាពរាក់ទាក់ស្និទ្ធស្នាលនិងជិតស្និទ្ធព្រមទាំងការរៀបចំកិច្ចប្រជុំល្អឥតខ្ចោះដែលជាកត្តាកំណត់នៃជោគជ័យនៃកិច្ចប្រជុំនេះតាមការគ្រោងទុកគណៈប្រតិភូរបស់រាជរដ្ឋាភិបាលកម្ពុជានឹងធ្វើមាតុភូមិនិវត្តន៍នាវេលាម៉ោងប្រមាណ10យប់ថ្ងៃទី18ខែកុម្ភៈឆ្នាំ2016ស្អែកនេះ